បាទជម្រាបសួរបងប្អូនអរគ្នាបាទនេះគឺជា Kia Sonet ប្រភេទ Option SX ទេបងប្អូនបាទគឺយើងនៅសល់ក្នុងស្តុកតែ2គ្រឿងទេសម្រាប់ពណ៌ប្រផេះនេះបងប្អូនបាទអឺហើយយើងនៅសល់3ពណ៌អញ្ចឹងបងប្អូនដែលមានតម្រូវការបាទហើយតម្លៃគឺធានាជូនបងប្អូនគឺពិសេសមែនតើបងប្អូនណាបាទការធានាទៅដល់រយៈពេល5ឆ្នាំប្ដូរប្រេងម៉ាស៊ីន free រយៈពេល2ឆ្នាំតម្លៃធានាថាពិសេសបងប្អូនណាបាទបងប្អូនតាក់ទងមកខ្ញុំថាពិសេសគឺពិសេសហើយបងប្អូនណាបាទតម្លៃលើសពីការរំពឹងទុកបងប្អូនណាបាទតម្លៃត្រឹមតែ20000ស្ដើងទេបាទបងប្អូនទិញឥឡូវនេះបាទមកមុនបានមុនណាបងប្អូនបាទអញ្ចឹងបងប្អូនតំណតំណងមកផ្ទាល់មកណាបងបាទទិញដាច់បងរំលោះគឺយើងផ្ដល់ជូនតម្លៃដូចគ្នាបាទហើយស្អាតមែនទែនគេ Sonet នេះពណ៌ប្រផេះនេះគឺស្អាតមែនស្អាតជាងគេហ្មងពណ៌ហ្នឹងបាទស្អាតណាស់បងប្អូនបាទជាងជាមានជាគៀង LED ផ្នែកខាងក្រោយបាទហើយ option វិញខ្ញុំបង្ហាញបងប្អូនអរគ្នាខ្លះខ្លះបាទមានដូចជា sensor 6គ្រាប់ផ្នែកខាងមុខ4និងផ្នែកខាងក្រោយ2ហើយមានម៉ាស៊ីនត្រជាក់មុខក្រោយបាទបើកដបូកៅអី auto បាទកុងទ័រ digital បាទកៅអីត្រជាក់បាទហើយកៅអីជាប្រភេទកៅអីស្ពុកស្បែកទៀតហើយមានកៅអី auto full size តែម្ដងហើយមានដូចជាប្រព័ន្ធតម្លាក់ភ្លើងចុះឡើងបានកម្ពស់ទាបចុះចំណោតបាទ check off បាទអំពូលភ្លើងជាប្រភេទ auto បាទហើយបងប្អូនឃើញទេបាទផ្នែកខាងក្នុងមាន cruise control កុងទ័រ digital បាទមានប្រព័ន្ធ drive mode ក៏មានដែរហើយ screen ធំទំហំ10.25 inch ដែលយើងអាចភ្ជាប់ Apple CarPlay ដែលមិនចាំបាច់ប្រើខ្សែបាន speaker 6គ្រាប់ព្រោះខ្លាំងមែនតើកញ្ចក់ក្តោប auto ទៀតបាទកញ្ចក់មើលជាហៀងឆ្វេងស្ដាំហ្នឹងបងប្អូនបាទហើយមានពងសុវត្ថិភាពចំនួន6គ្រាប់បាទហើយបងប្អូនមានចំណាប់អារម្មណ៍តាក់ទងមកផ្ទាល់ម៉ាស៊ីនគឺទំហំ1.5បាទ4ស៊ីឡាំងកម្លាំងសេះ117សេះបងប្អូនណាបាទ17 horsepower ហើយស្អាតបងប្អូនណាបាទជាគៀងគឺប្រភេទ LED 3គ្រាប់បងប្អូនណាគឺភ្លឺច្បាស់មែនទែនមានប្រព័ន្ធ fog lamp នេះ sensor បាទ sensor មានទាំងមុខមានទាំងក្រោយចឹងចំណូលនៅក្នុងការចូលចតចឹងបងប្អូនមានចំណាប់អារម្មណ៍បាទធ្វើការតាក់ទងមកផ្ទាល់មកបងប្អូនណាបាទផ្ដល់ជូនតម្លៃគឺពិសេសជូនបងប្អូនតែម្ដងអរគុណបងប្អូនអរគ្នាសម្រាប់ព័ត៌មានបន្ថែមតាក់ទងមកផ្ទាល់បាន។